កសនិកម្មជាទីមេត្រីការិយាថ្ងៃពុទ្ធនីកាគណ្ដាននៃប្រទេសថៃបានដំឡើងនូវអត្រាកាប្រាក់គោលនិងទម្លាក់នៃការព្យាករណ៍កំណើនសេដ្ឋកិច្ចឆ្នាំ2023ឲ្យក៏បានបង្កើននៃការព្យាករណ៍កំណើនសេដ្ឋកិច្ចឆ្នាំ2024របស់ខ្លួនពី3.8%រហូតដល់4%ផងដែរនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ទីនិកាយកណ្ដាថៃកាលពីថ្ងៃពុធបានដំឡើងអត្រាកម្រាក់គោរបស់ខ្លួនប្រមាណ8%នេះទោះបីជាកํานៅសេដ្ឋកិច្ចធំថយអតិផរណាទៀតជាគោដៅនៃការកានឡើងនៃភាពមិនប្រកបប្រជាសកលក៏ដោយនេះបើយោងតាមទីភ្នាក់ងារព័ត៌មានរ៉យទ័រ ទីភ្នាក់ងារព័ត៌មានរយទើបបានរាយការណ៍ថាគណៈកម្មាធិការគោលនយោបាយរូបិយវត្ថុរបត្ថនីគីកម្ពុជាថៃបានបោះឆ្នោតដំឡើងអត្រារយៈពេលមួយថ្ងៃចំនួន25ពិន្ទុមូលដ្ឋានឬ0.25%ដល់2.5%ឥឡូវនេះអត្រាកាប្រាក់នេះត្រូវបានដំឡើងចំនួន200ពិន្ទុមូលដ្ឋានឬ2%គិតចាប់តាំងពីខែសីហាឆ្នាំ2022មកធនីគីកម្ពុជាថៃក៏បានតម្លែការផ្សੀកក umnan សេដ្ឋកិច្ចឆ្នាំ2023របស់ខ្លួនផងដែរមកនៅ ក២ .8% ពី3ក២ .6% ដែលបានព្យាករកំណុំមកហើយបានបង្កើនការព្យាករកំណើនសេដ្ឋកិច្ចឆ្នាំ2024របស់ខ្លួនដល់4ក២ .4% ពី3ក២ .8% កាលពីឆ្នាំមុនថៃសម្រេចបានកំណើនសេដ្ឋកិច្ច២ក២ .6% សេដ្ឋកិច្ចធំទី2របស់អាស៊ីអាគ្នេយ៍មួយនេះបានកើនឡើងត្រឹមតែ1ក២ .8% ប៉ុណ្ណោះនៅត្រីមាសទី2ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលធៀបជាងការរំភងទុកនិងតិចជាងកំណើននៅត្រីមាស ទី១ដោយសារការនាំចេញថ្្លែកចោះនិងការវិនិច្ឆ័យបាត់បានលុបលើកំណើនក្នុងវិស័យទេសចរណ៍ រដ្ឋាភិបាលថ្មីរបស់ប្រទេសថៃដែលបានចូលកាន់ដំណែងកាលពីខែមុនបានអនុម័តលើគោលនយោបាយថ្មីរួមទាំងការលើកលែងដំណើរការទិដ្ឋាការសម្រាប់ភ្ញៀវមកពីប្រទេសចិនផងដែរក្នុងគោលបំណងជំរុញសេដ្ឋកិច្ចធានីការកម្ពុជាថៃកាលពីថ្ងៃពុធបានរំលឹកថានឹងមានភ្ញៀវទេសចរបរទេសចំនួន28.5លាននាក់នៅឆ្នាំនេះនិង35លាននាក់នៅឆ្នាំក្រោយធៀបនឹងការព្យាករណ៍មុនមកដែលថាមានចំនួន29លាននាក់នៅឆ្នាំ2023និង35.5លាន នៅឆ្នាំ2024នេះបាយយងតាមទីភ្នាក់ងារព័ត៌មានរ៉យទ័របរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ